ព្រឹកថ្ងៃទី14ខែមីនាឆ្នាំ2020នៅឃុំបឹងខ្នាស្រុកបាកានមានបើកវេទិកាសាធារណៈរបស់រាជរដ្ឋាភិបាលដែលមានប្រជាពលរដ្ឋចូលរួមជាង 1,000 នាក់ក្រោមអធិបតីភាពអាយ៉ាដាមសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់អាយ៉ាដាមសុយសែមបានពំនាំការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាជូនចំពោះបងប្អូនប្រជាពលរដ្ឋមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធក្នុងស្រុកបាកាននិងសូមឲ្យឆ្លងផុតពីជំងឺឆ្លង COVID-19 អាយ៉ាដាមមានប្រសាសន៍ថាវេទិកានេះជាវេទិកាក្រុមការងាររបស់រាជរដ្ឋាភិបាលដែលមានសមាជិកភាពមកពីគ្រប់ក្រសួងស្ថាប័ននានាដូច្នេះបើបងប្អូនមានចម្ងល់អ្វីសូមនាំគ្នាលើកឡើងដោយស្មោះត្រង់តាក់ទងទៅនឹងការលំបាកកង្វះខាតនិងបញ្ហាប្រឈមនានាដែលជួបប្រទះកន្លងមកដើម្បីឲ្យអាជ្ញាធរមូលដ្ឋាននិងក្រុមការងាររាជរដ្ឋាភិបាលដោះស្រាយជូនប៉ុន្តែមិនអនុញ្ញាតឲ្យលើកឡើងអំពីបញ្ហានយោបាយនិងគណបកនោះទេប្រជាពលរដ្ឋបានលើកឡើងនៅបញ្ហាមួយចំនួនដូចជាការខ្វះផ្លូវធ្វើដំណើរតាមភូមិខ្វះទឹកប្រើប្រាស់ទាំងមនុស្សនិងសត្វសំជីកប្រឡាយស្ដារប្រឡាយជីកស្រះដើម្បីនាំទឹកនិងស្តុកទឹកសម្រាប់ប្រើប្រាស់រួមគ្នាការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពពុំទាន់ទទួលបានជោគជ័យទាំងស្រុងនៅឡើយទេនៅមានករណីចោរលួចគោក្របីលួចម៉ូតូករណីលបែងស៊ីសងជុលមាន់បៀអាប៉ោងកន្ទុយលេខសកម្មភាពក្មេងទំនើងឆ្លោះគ្នាក្នុងពិធីរាំធំបាសចៃចាយនិងជក់គ្រឿងញៀនអំពើហិង្សាក្នុងគ្រួសារជំនួសគ្នារវាងប្រជាពលរដ្ឋជាមួយនឹងប្រជាពលរដ្ឋរវាងប្រជាពលរដ្ឋជាមួយនឹងសាលារៀនករណីដីធ្លីនិងការធ្វើរបងជាដើមឡើយរាល់បញ្ហាប្រឈមនិងសំណពរដែលប្រជាពលរដ្ឋបានលើកឡើងមួយចំនួនបានត្រូវដោះស្រាយភ្លាមៗដោយអាជ្ញាធរពីថ្នាក់ភូមិថ្នាក់ឃុំថ្នាក់ស្រុកថ្នាក់ខេត្តនិងថ្នាក់ក្រសួងទៅតាមជំនាញនីមួយៗស្របទៅតាមច្បាប់និងឯកសារយ៉ាងច្បាស់លាស់អាយ៉ាដាមសេសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់មានប្រសាសន៍ថារាល់បញ្ហាដែលបងប្អូនប្រជាពលរដ្ឋយើងបានលើកឡើងមកនេះក្រុមការងារយើងបានដោះស្រាយជូនទាំងអស់ហើយមិនមានចំណុចណាដោះស្រាយមិនចេញដែលត្រូវបញ្ជូនទៅរាជរដ្ឋាភិបាលនោះទេរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខបានយកចិត្តទុកដាក់កិត្តគូនិងខ្វល់ខ្វាយខ្លាំងណាស់ចំពោះជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសទោះបីមានក្រុមការងាររាជរដ្ឋាភិបាលចុះគ្រប់មូលដ្ឋានជាប់រហូតក៏ដោយក៏សម្ដេចនៅតែមានការបារម្ភខ្លាចក្រែងការបំរើមិនបានគ្រប់ជ្រុងជ្រោយហេតុនេះហើយទើបសម្ដេចបង្កើតឲ្យមានវេទិកានេះឡើងដើម្បីផ្ដល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់រាជធានីខេត្តបានបញ្ចេញមតិលើកឡើងនៅក្តីកង្វល់និងបញ្ហាប្រឈមនានាដែលទុកក្នុងចិត្តជាយូរមកហើយឲ្យរាជរដ្ឋាភិបាលបានដឹងនិងជួយដោះស្រាយអាយ៉ាដាមសុយសែមបានកំណត់ក្នុងមួយឃុំជីកស្រះឲ្យបានមួយក្នុងមួយឆ្នាំដែលមានទំហំដី1ហិកតាជម្រៅយ៉ាងតិច10ម៉ែត្រដើម្បីស្តុកទឹកទុកសម្រាប់ប្រើប្រាស់រួមគ្នានៅក្នុងឃុំនីមួយៗជាមួយគ្នានេះទាំងអាជ្ញាធរទាំងមន្ត្រីរាជការនិងប្រជាពលរដ្ឋត្រូវដាំដើមឈើឲ្យបានមួយដើមក្នុងមួយឆ្នាំនៅតាមសាលារៀនវត្តអារាមផ្លូវសាធារណៈនិងទីប្រជុំជននានាដើម្បីបានជាសភនភាពជាមូលបច្ចរកោនការពារបរិស្ថាននិងសម្រេចបានគោលនយោបាយវិស័យប្រៃឈើនៅកម្ពុជាក្នុងឱកាសនោះអាយ៉ាដាមសុយសែមបានផ្ដល់ថវិកាចំនួន5លានរៀលចូលរួមកសាងផ្លូវមួយខ្សែប្រវែង 1,000 ម៉ែត្រនៅភូមិកោះខ្សាច់ឃុំបីទឹកស្រុកបាកានដែលប្រជាពលរដ្ឋរួមគ្នាធ្វើដោយខ្លួនឯងខ្វះខាតថវិកាផងដែរ